ានអ្នកយល់ចិត្តគេមិនចេះតែយល់ពីអ្នករហូតទេអ្នកដតីមិនចេះតែធ្វើត្រូវចិត្តអ្នករហូតឡើយម្នាក់ម្នាក់មានរឿងមានបញ្ហារៀងរៀងខ្លួនគេក៏ត្រូវដោះស្រាយបញ្ហារបស់គេដែរអ្នកមិនអាចដាក់ក្តីសង្ឃឹមឲ្យគេយល់ពីអ្នករហូតឡើយគេក៏លំបាកដែរគេក៏រកយល់ពីខ្លួនឯងសឹងមិនបានផងតើឲ្យគេមកជាប់គប់ចិត្តអ្នកគ្រប់ពេលដោយមិនដាច់កើតអ្នកនៅតែព្យាយាមណែនាំព្យាយាមប្រាប់តែអ្នកមិនអាចបង្ខំគេបានទេអ្នកត្រូវយល់ពីការពិតនៃជីវិតជីវិតនេះមានឈឺមានជាមានជួបមានព្រាត់មានខាតមានចំណេញមានសុខមានទុក្ខមានល្អមានអាក្រក់មានពេលគេធ្វើត្រូវចិត្តមានពេលគេធ្វើខុសចិត្តជារឿងធម្មតាមានអ្នកណាជារួចទេយល់ដឹងពីការពិតនៃជីវិតអ្នកនឹងបានស្រាស្បើយពីទុក្ខកង្វល់ច្រើនរបស់មនុស្សយើងសពថ្ងៃហ្នឹងគឺមកពីគិតច្រើនពេកចិត្តរបស់មនុស្សយើងមានតួនាទីសម្រាប់គិតហ្នឹងឯងប៉ុន្តែថាបើយើងគិតញ៉ែញ៉ៃច្រើនពេកវាទៅជាទុកច្រើនទៅវិញកាលណាយើងចេះតែប្រមូលរឿងអារឿងអត់ប្រយោជន៍អារឿងក្តៅក្រហាយដូចថាយើងដើរប្រមូលសម្រាមយកមកទុកក្នុងខ្លួនយើងក្នុងគូក្បាលយើងអញ្ចឹងណាអាហ្នឹងគូក្បាលយើងចាប់ផ្ដើមឈឺចិត្តរបស់យើងចាប់ផ្ដើមឈឺថាហេតុអីបានឈឺថាមកពីយើងយកអាហាររបស់ចិត្តហ្នឹងវាសត្វអាហារអត់គុណភាពសត្វតារឿងក្តៅក្រហាយអារឿងមួម៉ៅអារឿងសាហាវកាប់សម្លាប់អីចឹងទៅចិត្តយើងវារន្ធត់តាឬក៏ជួនកាលអ្នកខ្លះទៅវាព្រួយវាបារម្ភវាភ័យវាគិតច្រើនពីរឿងនេះរឿងនេះរឿងកូនរឿងប្រពន្ធរឿងផ្ទះរឿងសំបីរឿង business រឿងហើយដល់ពេលវាអញ្ញាអញ្ញៃពេកទៅវាធ្វើឲ្យចិត្តហ្នឹងកើតជំងឺវាដូចជាកាពះដាក់មកហូបអញ្ញាអញ្ញៃឬក៏ហូបច្រើនពេកអញ្ចឹងទៅទៅប៊ូហ្វេអាងតាបងលុយឲ្យគេហើយកាយងាត់កាយងាត់អញ្ចឹងអាយុខ្លីវិញទេមិនវែងទេដើម្បីអាយុវែងបើសិនពេតគេប្រាប់ថាអាយុវែងវាតលតែហូបអាហារហ្នឹងល្មមហើយហូបអាហារហ្នឹងមានគុណភាពល្អទៅទៀតហើយអាសាអិចសរសាយហាត់ប្រាណទៅទៀតដូចគ្នានឹងផ្លូវចិត្តដែរមុននឹងយកអាហារឲ្យចិត្តហ្នឹងវាតលតែរើសដែរអាហារណារឿងណាដែលវានាំឲ្យចិត្តហ្នឹងវាចម្រើនរឿងណាដែលវានាំឲ្យចិត្តហ្នឹងរីករាយអន្សំរឿងល្អនិយាយរឿងល្អគិតរឿងល្អ
ហើយធ្វើតែអំពើល្អអញ្ចឹងតែបើមើល Facebook វិញកុំសូវមើលអារឿងកັບចាក់អារឿងជេរបន្តិចគ្នានឹងពេកកុំសូវ Share កុំសូវ Comment ពេកហើយសូម្បីគិតម្នាក់ឯងហ្នឹងក៏ត្រូវតែគិតរឿងណាដែលវានាំឲ្យមានប្រយោជន៍ញោមស្រីថ្មផ្ដាំថាបើគិតទៅចេញមាសចេញប្រាក់ចាំគិតឲ្យច្រើនបើថាគិតទៅក្តៅហាយកុំសូវគិតច្រើនពេកហើយមានស្មារតីនៅក្នុងធម៌លោកហៅសតិសតិហ្នឹងយើងប្រែមកវិញថាស្មារតីស្មារតីហ្នឹងនិយាយឲ្យស្រួលគឺថាតាមអង្គរៈតាមដានចិត្តរបស់យើងតែពេលណាចិត្តយើងមួម៉ៅក្តៅហើយស្មុគស្មាញចិត្តហ្នឹងអូចិត្តឯងដើរផ្លូវខុសហើយវាហាក់ដូចជាថាតែយើងដឹកគូឲ្យវាស៊ីស្មៅអញ្ចឹងតាមភ្លឺស្រែអញ្ចឹងហើយអាគូហ្នឹងវាខូចណាតែយើងប្រហែលវាទៅស៊ីស្រូវគេសងខាងផ្លូវហ្នឹងណាអញ្ចឹងម្ចាស់ហ្នឹងតែពេលវាទាញវាទៅស៊ីស្រូវគេត្រូវទាញខ្សែហ្នឹងមកអាស្មារតីហ្នឹងទាញចិត្តហ្នឹងណាគប់ទៅស៊ីស្រូវគេហ្នឹងអញ្ចឹងហើយបើរឿងណាមិនទាន់មកដល់ទេគុំសើបកើតរឿងអត់ទាន់ដល់ហ្នឹងហើយមកបន្លាចចិត្តខ្លួនឯងធ្វើការណាដែលត្រូវធ្វើថ្ងៃហ្នឹងធ្វើឲ្យហើយស្អែកឡើងជួបរឿងល្អក្តីរឿងមិនល្អក្តីហ៊ានទទួលញញឹមរស់រាយថាជីវិតវិញចឹងគឺមានរឿងល្អខ្លះមិនល្អខ្លះហើយយើងក៏មិនសូវកើតទុកដែរអរគុណច្រើនឧបមាថាពេលយប់ក្បាលបលុបហ្នឹងយើងឃើញកណាត់ខ្សែគោមួយយើងមើលទៅយើងច្រឡំថាជាពស់យើងភ័យប៉ុន្តែកាលណាយើងចុចកង់កង់តាក់ទៅយើងឃើញថាវាជាខ្សែគោយើងលែងភ័យទៀតហើយយ៉ាងណាក្នុងជីវិតហ្នឹងយើងគួរតែស្វែងយល់អំពីការពិតនៃជីវិតថាជីវិតវាមានរឿងល្អខ្លះមានរឿងមិនល្អខ្លះមានរឿងដែលយើងពេញចិត្តមានរឿងដែលយើងមិនពេញចិត្តមានជួបមានព្រាត់មានសរសើរមានដន្ទាមានរស៊ីខាតមានរស៊ីចំណេញវាមានឡើងសន្តានៈហើយមានពេលខ្លះគេត្រូវទម្លាក់មកវិញបើយើងចង់បានតែម្ខាងហើយយើងបដិសេធម្ខាងអានឹងយើងកើតទុកខ្លាំងនៅពេលដែលរឿងមិនពេញចិត្តកើតឡើងចំពោះយើងអញ្ចឹងតោះលើថាយើងត្រៀមទទួលស្គាល់ថាដៃយើងវាមានដៃទាំងស្ដាំមានទាំងដៃឆ្វេងបើវាមានសវាមានខ្មៅវាមានខ្ពស់វាមានទាបអញ្ចឹងជីវិតហ្នឹងអញ្ចឹងដូចគ្នាបើយើងនិយាយពីរឿងការធ្វើដំណើរតាមផ្លូវវិញវាមានឡើងភ្នំវាមានចុះភ្នំវាមិនមែនផ្លូវនឹងស្មើរៀបធេងរហូតតាំងពីដើមដល់ចុងឯងបើទោះជាថាមានរឿងល្អក៏យើងមិនជួពេកដែរយើងដឹងថាធម្មតាជីវិតវាមានពេលគេសរសើរវាមានបានពេលបានចំណេញវាមានពេលមានយុះមានស័កប៉ុណ្ណឹងទន្ទឹមនឹងដែរតោះលើយើងត្រៀមចិត្តទទួលរឿងដែលមានមិនល្អនៅក្នុងជីវិតហ្នឹងពេលគេនន្ទាក៏កុំមួម៉ៅក្តៅក្រហាយក៏កុំតក់សិចក៏កុំបបាក់ចិត្តបើទោះជាថាត្រូវព្រាត់ប្រាស់អាចិត្តជាប្រតិជនវាស្រឡាញ់វាជាប់ជំពាក់វាមានទុកឯប៉ុន្តែថាយើងមានស្មារតីយើងមានបញ្ញាមួយស្វែងយល់អំពីការពិតនៃជីវិតថាអូអញ្ចឹងតាណោះជីវិតមនុស្សលោកមិនមែនតែយើងទេអ្នកណាក៏អញ្ចឹងស្ដេចមន្ត្រីសេដ្ឋីអុកញ៉ាអ្នកមានអ្នកក្រណាក៏ជួបរឿងព្រាត់ប្រាសជួបរឿងបែកបាក់ហើយសេចក្តីទុក្ខមនុស្សនឹងផ្សេងផ្សេងគ្នាហើយយើងកុំព្យាយាមប្រៀបធៀបជីវិតយើងនឹងទៅជីវិតគេយើងជួបរឿងរបស់យើងគេជួបរឿងរបស់គេហើយបើយើងដើរប្រៀបធៀបនឹងងាប់យើងនឹងមិនអាចនឹងប្រៀបធៀបបានទេដំណើរជីវិតនឹងផ្សេងផ្សេងគ្នាអញ្ចឹងអាបើប្រៀបធៀបប្រៀបធៀបឃើញថាអូគេធ្វើម៉េចបានគេចម្រុងចម្រើនមិនចំណែនគេយើងរៀនសូត្រតាមគេអានឹងអញ្ចឹងទៅវាល្អវិញកុំប្រៀបធៀបហេតុ
បន្ទុយបង្អាក់បន្ទោសបង្អាប់ខ្លួនឯងហ្នឹងយើងមិនបានសុខទេឧបមាដូចជាថាជិះកង់អញ្ចឹងតែជិះកង់តកាលណាយើងឈប់កង់ហ្នឹងដួលហើយយ៉ាងណាដំណើរជីវិតហ្នឹងតកាលណាយើងអស់សង្ឃឹមយើងឈប់ជីវិតហ្នឹងត្រូវរលត់រលាយមកអញ្ចឹងទោះជាថាវាធ្លាក់កលុកម៉េចក៏ដោយប៉ុន្តែថាធ្វើម៉េចរក្សាជំហរហើយធ្វើដំណើរទៅមុខទៀតអាហ្នឹងយើងអាចធ្វើដំណើរដល់ទិសដៅហើយយើងស្វែងយល់អំពីជីវិតហ្នឹងទៅជួបរឿងល្អក៏យើងទទួលបានជួបរឿងមិនល្អក៏យើងទទួលបានហើយយើងអាចជំនះហើយយើងក្លាយជាមនុស្សរឹងមាំក្នុងថ្ងៃអនាគតអរគុណច្រើនមានញាតិញោមម្នាក់គាត់សួរថាម៉េចបានចិត្តគាត់គិតអត់ឈប់សោះអញ្ចឹងហើយធ្វើម៉េចទៅអឺចិត្តនោះវាទម្លាប់បើឧទាហរណ៍ទៅយើងទម្លាប់ឲ្យក្មេងដើរលេងហើយវាចេះតែចង់ដើរលេងទៀតហើយហៅវាឲ្យមកនៅផ្ទះហ្នឹងវាមិនព្រមនៅទេចឹងតលមានវិធីសាស្ត្រចិត្តអ្នកនឹងខ្វះសមាធិអីខ្វះការគ្រប់គ្រងចិត្តខ្វះសតិស្មារតីដឹងថាចិត្តនឹងវាទៅដល់ណាកិច្ចការងារមួយដែលយើងអាចធ្វើបានគឺការបង្កើនស្មារតីជាប្រចាំថ្ងៃក្នុងការដេកដើរឈរអង្គុយនិយាយស្ដីហូបចុកនឹងដូចថាឲ្យមានពលឹងនៅក្នុងខ្លួនណាខ្មែរយើងនិយាយចឹងហ៎ឃើញអ្នកណាផាំងផាំងមនុស្សនឹងអត់ពលឹងនៅខ្លួននេះអញ្ចឹងឲ្យមានស្មារតីនៅខ្លួនជាប្រចាំដឹងខ្លួនថាខ្លួនឯងកំពុងតែធ្វើអីហើយបើឧទោសថាចិត្តនឹងវារវល់រវាយទៅណាខឹងគេក៏ដឹងថាយើងខឹងគេយើងច្នែនដឹងថាយើងច្នែនដឹងថាគិតទៅទៅណាអញ្ចឹងដឹងថាចិត្តនឹងវាទៅផ្លូវហ្នឹងចិត្តល្អហ្នឹងក៏ដឹងថាចិត្តយើងល្អដែរចឹងក្នុងជីវិតប្រចាំថ្ងៃហ្នឹងវាមានស្មារតីនៅជាមួយខ្លួនយើងហើយស្មារតីនឹងយើងមានអង្គរៈមួយនៅក្នុងខ្លួនយើងអាហ្នឹងអឺយើងមិនមួម៉ៅយើងមិនកើតទុកព្រោះចិត្តហ្នឹងវាចេះតែគិតទេចិត្តហ្នឹងវាសម្រាប់គិតនឹងឯងបើធ្វើម៉េចគិតអីត្រូវគិតអីល្អគិតឲ្យមានប្រយោជន៍អាហ្នឹងចិត្តរបស់យើងហ្នឹងវាស្រស់ទៅប៉ិនបើដើរកាត់បំពេញដបចកាមីនអាហ្នឹងផ្ទុះគូថ្នាក់ចិត្តយើងមានតែដើរខឹងដើរច្នៃរវល់រវាយទៅហើយអត់មានអ្នកណាទប់ស្កាត់បណ្ដាផ្លូវខុសអានោះតើយើងមានសមាធិហើយការរៀនចម្រើនធ្វើសមាធិជាប្រចាំក៏ជួយដែរស្ដាប់ធម៌ក៏ជួយដែរសមាធិឧទោសថាទាំងហើមចេញទាំងហើមចូលទាំងហើមចេញទាំងហើមចូលចិត្តនឹងវាធ្លាប់តែគិតរឿងនេះរឿងនោះនោះតាមទម្លាប់របស់វាអញ្ចឹងសមាធិនឹងហៅវាឲ្យមកនៅនឹងទាំងហើមចេញនឹងទាំងហើមចូលអញ្ចឹងយូរយូរទៅយើងដឹងអំពីដំណើររបស់ទាំងហើមយើងដឹងពីដំណើររបស់ចិត្តអានឹងយើងអាចគ្រប់គ្រងវាបានងាយវាហាក់ដូចជាថាយើងចាប់ខ្លាចាប់តម្រៃមកពីព្រៃហើយយើងមានពេលដាក់ទ្រុងវាអញ្ចឹងយើងមានពេលវឹកវើនវាយ៉ាងណាទ្រុងវានៅនឹងទាំងហើមចេញនឹងទាំងហើមចូលយូរយូរទៅយើងអាចគ្រប់គ្រងបានចិត្តវាគិតមិនសូវច្រើនពេកទេវាមានន័យថាយើងអាចគ្រប់គ្រងវាបានវាគិតអីគឺយើងដឹងដែរហើយបើយើងវាគិតខុសយើងណែនាំវាឲ្យដើរនៅក្នុងផ្លូវត្រូវវិញអាហ្នឹងយើងមិនសូវការទុកទេអនុមោទនា